ជម្រាបសួរបងប្អូនចាឃើញរូបភាពនេះបងប្អូនប្រហែលមិនទាន់ដឹងថាខ្ញុំចង់បង្ហាញពីអ្វីណាបងប្អូននេះគឺជាកីឡាករថ្នាលមកពីខេត្តសៀមរាបគឺហាប់ខាតែគាត់ហាត់នៅ KKF បងប្អូនហើយខ្ញុំចង់បង្ហាញពីបងស្រីម្នាក់ដែល3កូននេះគឺជាម្ដាយរបស់ហាប់ខាហ្នឹងណាបងប្អូនហាប់ខានេះកន្លងមកខ្ញុំតែងតែនិយាយមួយបងប្អូនក៏ដូចជាបង្ហាញរូបគាត់ហើយតែងតែនិយាយថាគាត់មុខស្តៀងឈុតសេរីវ៉ាន់ថងចាហើយបើមើលយូរទៅពិតជាដូចមែនស្តៀងណាបងប្អូនចាប៉ុន្តែនៅពេលដែលដឹងពីរឿងរបស់គាត់ខ្លះៗពិតជាអាណិតគាត់ខ្លាំងមែនតែនចាម្ដាយរបស់គាត់ណា3កូនតូចហ្នឹងតាំងពីខេត្តសៀមរាបមកមើលកូនហើយខ្ញុំសួរថាបងបងឯងមកដើម្បីលើកទឹកចិត្តកូនគាត់ថាត្រូវហើយមកលើកទឹកចិត្តកូនប៉ុន្តែនៅពេលដែលខ្ញុំទៅចែកមួយគាត់ចុះឡើងទៅខ្ញុំនឹងថាអូតាមពិតណាគាត់នឹកកូនប្រុសគាត់ខ្លាំងណាស់ទៅសម្រាប់ចិត្តណា3កូនតូចហ្នឹងជិះឡានមកពីសៀមរាបដើម្បីមកលេងកូនព្រោះថាហាប់ខានេះអត់បានទៅលេងស្រុកកំណើតរយៈពេល1ឆ្នាំហើយព្រោះគិតតែពីវឹកហាត់បដាលដើម្បីចង់ល្បីល្បាញនៅក្នុងវិស័យគុនខ្មែរចង់សាងគេឈ្មោះកិត្តិយសជូនឪពុកម្ដាយរបស់គាត់ចាឪពុកម្ដាយជាកម្មករសំណង់ទេបងប្អូនអើយនៅពេលចឹងហើយបានជាម្ដាយគាត់ហ្នឹងមិនសូវមានពេលមកកូនហើយកូននេះក៏មិនសូវមានពេលទៅឪពុកម្ដាយណាមួយថ្នាលមិនសូវមានលុយមានកាក់មកហាត់ហូបចុកអីចឹងចាបងប្អូនដឹងហើយព្រោះថ្នាលការប្រកួតមិនបានច្រើនទេដល់20ម៉ឺនហ្នឹងឯងបងប្អូនដូច្នេះហើយគាត់ត្រូវហូបចុកត្រូវបំពន់រាងកាយទៀតពេលខ្លះទៅម្ដាយគាត់ប្រាប់ថាមានតែផ្ញើលុយមកឲ្យកូនដើម្បីបំពន់ថែមអ្វីមួយទៀតដែលខ្ញុំរំភើបចិត្តណាបងប្អូនគាត់ថាគាត់មើលកូនគាត់តាមវីដេអូខ្ញុំហើយគាត់ចង់ជួបខ្ញុំណាស់គាត់នឹកស្មានថាមកម្ដងនេះបានជួបខ្ញុំទេចានៅខាងក្រៅហើយខ្ញុំពិតជាភ្ញាក់ផ្អើលមែនតើនៅពេលដែលគាត់និយាយបែបនេះធ្វើឲ្យខ្ញុំដឹងថាតាមពិតណាកីឡាករមួយរូបទំមាំជោគជ័យគឺគាត់ឆ្លងកាត់នៅឧបសគ្គច្រើនណាស់ហើយសម្រាប់ថ្នាលវិញណានៅពេលដែលគាត់បែកពីគ្រួសារមកហើយតាំងចិត្តពឹកហាត់សូមបងប្អូនជួយលើកទឹកចិត្តពួកគាត់ផងចាថ្នាលវិញមិនបានលុយច្រើនទេប៉ុន្តែត្រូវឃ្លាតពីគ្រួសារអ្នកខ្លះស៊ូបានក៏ស៊ូអ្នកខ្លះស៊ូមិនបានទៅក៏អត់ប៉ុន្តែខ្ញុំជឿជាក់ថាអ្នកដែលស៊ូបានណាសិតតែអ្នកលះបង់ណាស់បងប្អូនដូចនៅក្នុងវីដេអូនេះចឹងចាព្រោះថាអត់បានទៅជួបម្ដាយទេមួយខែមួយឆ្នាំពេញចាមួយឆ្នាំពេញខ្ញុំនិយាយទាំងអូឡាំកអូដាំករំភើបចិត្តថងហ្មងខ្ញុំនៅឆ្ងាយពីកូនខ្ញុំអត់បានទេចាមួយថ្ងៃពីរថ្ងៃខ្ញុំនឹកណាស់ទៅមើលគាត់មួយឆ្នាំហើយដើម្បីបំពេញក្តីសម័យរបស់កូនណាសុខចិត្តឲ្យកូនដើរតាមក្តីសម័យហើយពុកម្ដាយគាត់នៅធ្វើការសំណងម្ដាយគាត់មានឱកាសមកលេងកូននេះណាក៏ដោយសារតែឪពុកគាត់ហ្នឹងទៅធ្វើសំណងម្នាក់ឯងដោយសារប្រពន្ធមានកូនតូចចឹងក៏ឲ្យនៅមើលផ្ទះចឹងណាចឹងហើយគាត់ក៏ចាបានឱកាសហ្នឹងមកមើលកូនហើយពេលខ្ញុំសួរគាត់គាត់ថាមកលើកទឹកចិត្តកូនមែនគាត់ថាចាតែជាក់ស្ដែងហ្មងណាគាត់យកអាថាមកលើកទឹកចិត្តហ្នឹងតាមពិតគាត់មកលេងកូនព្រោះម្ដាយមកលេងកូនសោះចាគឺកូននឹងមិនដែរតលេងម៉ែដែរមួយឆ្នាំពេញចាដូច្នេះហើយក៏បានដឹងហើយចាតាមពិតគឺគាត់ចង់មកលេងកូនគាត់ទេនៅពេលដែលកូនគាត់បានប្រកួតផងក៏មកលើកទឹកចិត្តកូនដែរម្ដងអត់មានអីទេមានតែជូនពរបងស្រីចាគាត់ធ្វើដំណើរទៅវិញឯងបងប្អូនឲ្យសុខភាពល្អណាហើយសង្ឃឹមថាហាប់ខានេះនឹងតស៊ូនៅក្នុងវិស័យគុនខ្មែរទទួលបានជោគជ័យតាមរយៈការហ្វឹកហាត់របស់គាត់
មានតែប្រឹងប្រែងទេព្រោះថាយើងសតែអ្នកស្រឡាញ់ហើយបានចូលមកហើយសង្ឃឹមថាការស្រឡាញ់មួយនេះនឹងធ្វើឲ្យបងប្អូនរឹតតែតស៊ូហើយក៏សូមផ្ញើហាប់ខានេះនៅក្នុងចិត្តផងបងប្អូនផងដែរចានឹងកីឡាករថ្នាក់ផ្សេងទៀតដែលគាត់បាននឹងកំពុងប្រឹងប្រែងនៅក្នុងវិស័យនេះយ៉ាងខ្លាំងមានតែបងប្អូនទេដែលជាកម្លាំងចិត្តគាត់អញ្ចឹងអរគុណបងប្អូនអាចស្ដាប់វីដេអូខ្លះៗពីគាត់បានឃើញមកអញ្ចឹងមកពីសៀមរាបនេះតែចែកគ្នាមួយខ្ញុំយូរហើយហើយមកពីសៀមរាបមើលកូនបានម្ដងហើយគឺមកមួយទេមកមួយហើយកូនស្រឡប់ទឹកមួយហើយវិញចូលឲ្យគេលឿនបលាអូហើយមកជុំបានមិត្តភាពទេហ៎អឺបងនេះអ្នកច្រឡំប៉ុន្តែវាយមិត្តភាពសោះម៉ែមកលើកទឹកចិត្តនេះម៉ែឡើងមកពីសៀមរាបមិនធម្មតាទេណាបងស្មានវាយខ្សែក្បាត់តែមិញតែវាយបាន13ដងឯងហើយវាយកងចេញមរាមនឹងបានប៉ុន្មានដងហើយលើកទី1តែជ័យលើកទី1អូហើយលើកមុនវាយសន្លប់ណាគេណាសន្លប់មុនណាអូនណាគេមកហេចុះថាបងភ័យពេកយូណាគេម៉ែនិយាយមិនដឹងហ្នឹងអាបងវាយកាមុនណាដែលប្អូនបែកក្បាលបងសន្លប់អូអូនបែកក្បាលលើកមុនហ្នឹងមែនអូកាហ្នឹងកាហ្នឹងវាយនៅអឺអឺសុំអភ័យចាហើយថាចាំបានអោនអោនបាយចឹងបងអ្នកស្លាប់វិញចាអើយថ្មីចាស់ហ្មងបងអត់បានមើលថាមកដូចបាត់ថងបាត់ថងហ្នឹងណាចាតែអ្នកសៀមរៀបទេតែនេះម៉ែម៉ែមកមួយមកប្រហែលអ្នកអីឯងពីរអ្នកកូនអូយហើយមិនលើកដល់មកចឹងរដងអត់ដែរមកមុនខ្ញុំនៅធ្វើការសំឡងតាំងពីពេលមកពេលលើកនេះខ្ញុំនៅផ្ទះទៅប្តីឲ្យមកមើលកូនដល់អូចឹងឥឡូវនេះបងនៅធ្វើការតរាយដែរអត់ទៅទៅផ្ទះធម្មតានៅផ្ទះមើលផ្ទះចឹងទៅចាដល់កូនវៃមកមើលកូនវៃឥឡូវសួរកូនវិញឥឡូវម៉ែមកលើកទឹកចិត្តឲ្យធ្វើបានល្អឥឡូវមានអីនិយាយប្រាប់ម៉ែហេសុំទោសម៉ែណាគាត់ទៅរកតែផងទឹកចិត្តអឺឡើងចិត្តវិញមើលមកម៉ែលើកទឹកចិត្តតែយើងភ្លាត់ណាចាហើយនិយាយចេះចង់អួលឡំកោមិនទេសុំម៉ែខំមកម៉ែម៉ែអោមកអោទៅចង់ភ័យតិចអីតិចចាគាត់ឡើងទៅតែដល់ពេលម៉ែមកសុបាយចិត្តណាហើយខានជួបម៉ែបានខែហើយមួយឆ្នាំតាមបងម៉ែមកនេះចង់ជួបកូនផងណាកូនឯងមួយឆ្នាំហើយកូនអត់ដែរទៅទេណាមួយឆ្នាំអត់ដែរមកទៀតកូនអត់ដែរទៅទៀតដែរនៅប្រឹងហាត់ចឹងទៅអត់លុយចាយយ៉ាងណាខ្ញុំមានតែសុំអត់ទេរូម៉ែទីហើយអត់ដែរចុះឃើញកូនតាមណាចុះឃើញតាមទូរស័ព្ទឃើញតាមទូរស័ព្ទហ៎ចាំតែគេសុភាកូនតែតាមមើលឃើញអូនឯងលូនអូយោមកយោមកកូនបើនេះអបងហ្នឹងហើយមួយឆ្នាំហើយមិនតតនបានតលេងម៉ែម្ដងចឹងអត់មានពេលផងអត់មានលុយផងហ៎ហើយមកហាត់មួយឆ្នាំហ្នឹងវាយបាន13ដងហើយមិនប្រាប់បងហ៎
13ដងឈ្នះប្រហែលដងអូនឈ្នះ4ចាញ់3នឹងស្មើម្ដង13ឬក៏ប្រហែលដង13ដងឈ្នះប្រហែលឈ្នះ9ឈ្នះ9ចាញ់3នឹងស្មើម្ដងចាញ់3ឲ្យស្មើម្ដងចាអូនេះអ្នកសៀមរាបនិយាយតើបងបងបាយស្គាល់ឈ្មោះណៃហ្មងបងវារៀងស្ពេចស្ពិលពួកបងខៅតើអូនឯងមុខដូចបាត់ផងតើលើអូនឯងប្រកាសឈ្មោះម្ដងទៀតបើអូនឯងឈ្មោះអីប្រាប់ច្បាស់ច្បាស់ឈ្មោះបានឈ្មោះអាប់ខាខាំអាប់ខាអាប់ខាអូចាវាមើលអសរខាយវាមើលបងដាក់ឲ្យចាំចាំឲ្យបងប្អូនយើងចាំស្គាល់ណាអ្នកសៀមរាបនៅឆ្ងាយពីម្ដាយឡើងមួយឆ្នាំដើម្បីមកហាត់បណ្ដាលតើមានអីផ្ដាំផ្ញើបងប្អូនឲ្យជួយគ្រប់គ្រងបងប្អូនឲ្យមើលទៅតស៊ូចាគ្រប់គ្រងបងប្អូនដែរបាន